អារ៉ាប៊ីសាអូឌីតគឺជាប្រទេសដែលមានអ្នកកាន់សាសនាអ៊ីស្លាមឈានមុខគេក្នុងការផ្តល់ជំនួយមនុស្សធម៌ទៅដល់បណ្ដាប្រទេសនានានៅជុំវិញពិភពលោកពិសេសប្រទេសប៉ាឡេស្ទីនប្រទេសលីបង់ដែលបាននឹងកំពុងរងការវាយប្រហារយ៉ាងឃោឃៅពីសំណាក់អ៊ីស្រាអែលទៅលើក្រុមហាម៉ាស់និងក្រុមហេសប៊ុលា រដ្ឋាភិបាលសារពើមានអារ៉ាប់រាយការថាយុ ন্থ ោះសង្គ្រោះទី4ដែលដឹកជញ្ជូនមនុស្សធម៌របស់ប្រទេសអារ៉ាប៊ីសាអូឌីតទៅកាន់ប្រទេសលីបង់បានទៅដល់អាកាសយានដ្ឋានអន្តរជាតិ بيروت កាលពីល្ងាចថ្ងៃពុធម្សិលមិញនេះជំនួយសង្គ្រោះនេះគឺជាផ្នែកមួយនៃ mechanism ជំនួយនឹងជំនួយមនុស្សធម៌របស់ព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតប្រ abat សលម៉ាន bin អັບតល់អ៉ាស៊ីសដើម្បីឆ្លើយតបទៅនឹងការកើនឡើងនៃចំនួនប្រជាជនលីបង់ដែលផ្លាស់ទីលំនៅ ដោយសារតែការវាយប្រហារតាមអាកាស របស់អ៊ីស្រាអែលទៅលើកូដាររបស់ក្រុមហ៊ីសប៊ូឡានិងប៉ាឡេស្ទីននៅក្នុងប្រទេសលីបង់សេចក្តីថ្លែងការណ៍របស់ដែបានបញ្ជាក់ថាយុនហោះដឹកជំនួយដំបងរបស់អារ៉ាប៊ីសាអូឌីតបានទៅដល់ទីក្រុងបេរូទកាលពីថ្ងៃទី13ខែតុលាដោយដឹកស្បៀងអាហារសំភារៈពេទ្យនិងសំភារៈសង្គ្រោះជាង40តោនអមទៅដោយក្រុមសម្រាប់ប្រតិបត្តិការជួយសង្គ្រោះផងដែរគិតត្រឹមថ្ងៃពុធនេះការិយាល័យអង្គការសហប្រជាជាតិសម្រាប់ការសម្រុបសម្មូលកិច្ចការមនុស្ស តបបញ្ជាក់ថាមនុស្សជាង230000នាក់ត្រូវបានសំឡັບនិងមនុស្សប្រមាណជា746500នាក់ត្រូវបានផ្លាស់ទីលំនៅក្នុងវិបត្តិមនុស្សធម៌របស់ប្រទេសលីបង់អារ៉ាប៊ីសាអូឌីតបន្តផ្តល់ជំនួយមនុស្សធម៌ទៅដល់ជនភៀសខ្លួនផ្ទៃក្នុងដោយការប្រយុទ្ធគ្នារវាងអ៊ីស្រាអែលទៅនិងក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សា ដែលអង្គការសហប្រជាជាតិបានប៉ាន់ស្មានថាមានប្រជាជនចំនួន1.9លាននាក់នៅថ្ងៃទី15ខែតុលាមិញឆមណ្ឌលជំនួយនិងចំណុចមនុស្សធម៌របស់ព្រះមហាខ្សិតអារ៉ាប៊ីសាអូឌីតព្រះបាទសលម៉ានបិនអັບតុលអ៉ាស៊ីសចោតលេខាលឺអនុសរណៈគាំទ្រផ្នែកហិរញ្ញវត្ថុមានដំណ ্লাই 10លានដុល្លារសហរដ្ឋអាមេរិកជាមួយគណៈកម្មាធិការអន្តរជាតិ នៃកាកបាកក្រហមសម្រាប់តម្រូវការមនុស្សធម៌នៅក្នុងតំបន់ហ្គាហ្សានៃប្រទេសប៉ាឡេសទីននៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយនៅលើបណ្ដាញសង្គម X ទីភ្នាក់ងារជំនួយអារ៉ាប៊ីសាអូឌីតរីកាថាការគាំទ្រផ្នែកហេដ្ឋារចនាសម្ព័ន្ធនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងបន្តដោយប្រតិជននៃឆាអារ៉ាប៊ីសាអូឌីតដើម្បីជួយដល់ប្រជាជនប៉ាឡេសទីនដែលរងផលប៉ះពាល់និងផ្ដល់ឲ្យពួកគេនៅសេវាការំខាន់សំខាន់ ដែលជាតម្រូវការចាំបាច់បំផុតក្នុងកំឡុងពេលដកលម្ាក់